ស <BEANING> <Station> ្ថ <screens> ាគមកម្មកណ្ដាល DNP+ ចងចាំប្រវត្តិសាស្ត្រដកត្រចះត្រចង់100ឆ្នាំនិងបើកតំព័រថ្មីសម្រាប់ចំណងមិត្តភាពចិនកម្ពុជាចំណងមិត្តភាពដែនថែបរវាងចិននិងកម្ពុជាមិនអាចបំដែកបានឡើយហើយសហគមន៍វាសនារួមរវាងប្រទេសទាំងពីរមុតមមជិមានេះជាប្រសាទរបស់លោកវ៉ាងវិនធានឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជា លោកខ្លែងបែបនេះក្នុងសំឡេងអតបតរបស់លោកជាពិសារខ្មែរផងនិងចិនផងចំនួន6តំព័រដើម្បីអបអរសាទរក្នុងឱកាសខួបអនុស្សាវរីយ៍លើកទី100នៃការបង្កើតគណៈបកគមミュニចិនទូតចិនប្រចាំកម្ពុជាបានយកមកផ្សាយនៅថ្ងៃទី29មីនាមុនថ្ងៃខួប100ឆ្នាំនៃការបង្កើតគណៈបកគមミュニចិនក្នុងខែកក្កដាឆ្នាំ1921 ការយកមកផ្សាយនេះក្រោយគ្នាមួយថ្ងៃដែលគណៈបកប្រជាជនកម្ពុជាបានអបអរសាទរខួបទី70ឆ្នាំថ្ងៃបងកើតគណៈបកប្រជាជនកម្ពុជាការពីថ្ងៃទី28មិថុនាក្នុងថ្ងៃខួបគំណើតបកប្រជាជនកម្ពុជា70ឆ្នាំភាកីចិនក៏បានផ្ញើសារអបអរសាទរដល់ភាកីកម្ពុជាផងដែរដោយបានបញ្ជាក់ពីភាពស្្អិតរមួតជាមួយគ្នាកាន់តែខ្លាំងឡើង ថ្ងៃទី28ខែមិថុនាលោកស៊ីចិនពីងអគ្គលេខាធិការមជ្ឈមបកកុំានីចិនបានផ្សាយសារមកកាន់សម្តេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាដោយលោកជឿជាក់ថាក្រោមការដឹកនាំរបស់សម្តេចតេជោបកប្រជាជនកម្ពុជានឹងបន្តរួមចំណែកកាន់តែច្រើននិងកាន់តែថ้มថែងសម្រាប់មីបលភាពកម្ពុជាលោកស៊ីចិនពីងបានសង្កត់ធ្ងន់ថាចិនកម្ពុជាគឺជាមិត្តដៃថែបនិងជាសហគមន៍វិសណារួមទំនាក់ទំនងទ្វេភាគីបានរក្សាការអភិវឌ្ឍក្នុងកម្រិតខ្ពស់រយៈពេលវែង ឆ្នាំសំណេរនេះឱកាសខូបលើកទី100របស់បកគមមីនីចិនលោកវ៉ាងវុនធៀនបានថ្លែងថាពួកគេតែងលៀបព័ត៌ទៅលើប្រទេសចិននិងគណៈបកគមមីនីចិនឥតឈប់ឈរចង់បំបីបំបត្តិតំណែងតំណងរាជវង្សគណៈបកគមមីនីចិននិងប្រជាជនចិនក៏ដូចជាចង់បំផ្លាញតំណែងតំណងមាតុភិបាលរាជវង្សចិនក្នុងកម្ពុជាប៉ុន្តែវាត្រូវបានវិនិច្ឆ័យទាំងស្រុង ពីពេកគំរាមកំហែងនិងផ្ដួលរលំចិនតាមក្រមគ្រប់តម្រងត្រូវបានវិនិច្ឆ័យបរាជ័យយู่មកហើយចំណងមិត្តភាពដែកខែបរវាងចិននិងកម្ពុជាមិនអាចប umbai បានឡើយហើយសហគមន៍វាសនារួមរវាងប្រទេសទាំងពីរមុតមមជើងមាសលោកថាចិនមិនអាចបំភ្លេចបានឡើយនីក្រីដំបងនៃការផ្ទុះឡើងនៅវីរុស Covid-19 កាលពីឆ្នាំ2020រដ្ឋាភិបាលកម្ពុជាបានប្រកាសមិនបិទជើងហោះហើរជាមួយចិនមិនរើសអើងប្រជាជនចិននិងជំលាស់អ្នកការទូតនិងនិស្សិតខ្មែរចេញពីចិន លោកបន្តទៀតថាព្រះការុណាព្រះបាទសម្ដេចព្រះបរមនេតនរោត្តមសីហមុនីព្រះមហាក្សត្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីនរោត្តមមនីនេតសីហនុព្រះអង្គទាំងទ្វេបានសពព្រះរាជចក្រハរតីប្រោះព្រះរាជទានជំនួយដល់ថ្លៃថ្លាដល់ភៀកគិចិនហើយសម្ដេចឯកជោបានបំពេញទស្សនកិច្ចទៅកាន់ប្រទេសចិនជាបន្តក្នុងដំណើរបាញ់ច្រា ទូតជិនរុគនេះបន្តរៀបរាប់ទៀតថាបន្ទាប់ពីកម្ពុជាទទួលរងនូវវីរុសកូវីដ -19 រដ្ឋាភិបាលនិងយោធាចិនបានຈັດបញ្ជូនក្រុមគ្រូពេទ្យមកកម្ពុជាមុនគេបង្អស់បានផ្ដល់សម្ភារៈតុបស្កាត់និងជំងឺវីរុសតាមគ្រប់មន្ទីរពេទ្យជាច្រើនទោះបីជាចិនមានដំណើរវ៉ាក់សាំងដកចុះចុះក្នុងប្រទេសខ្លួនក៏ដោយក៏នៅតែຈັດតុកកម្ពុជាជាទឹះដៅអតិភិបសម្រាប់កិច្ចសហប្រតិបត្តិការវ៉ាក់សាំងនឹងបានប្រគល់វ៉ាក់សាំងយ៉ាងច្រើនដល់ភាគីកម្ពុជាដែលស្មើនឹង95%នៃចំនួនវ៉ាក់សាំងកូវីដសរុបដែលកម្ពុជា ទូបានបន្តពីនេះលោកវ៉ាងវុនធានបានឲ្យដឹងទៀតថាស្ថិតក្រោមលក្ខខណ្ឌនៃជំងឺវីរុស COVID-19 ពាណិជ្ជកម្មចិនកម្ពុជាក្នុងឆ្នាំ2020បន្តកានឡើងទូបីជាជួបនឹងឧបសគ្ជំងឺវីរុសក៏ដោយដែលមានចំនួនទឹកប្រាក់សរុបច្រើន9.56ពាន់លានដុល្លារគម្រោងសំខាន់សំខាន់នៃខ្សែក្រវ៉ាត់និងផ្លូវត្រូវបានជំរុញយ៉ាងរលូនមានដូចជាគម្រោងតំបន់សេដ្ឋកិច្ចពិសេសខេត្តប្រស័យហនុ គម្រោងផ្លូវលបឿនលឿនភ្នំពេញក្រុងប្រសិយហនុគម្រោងកកកងទឹកស្អាតនៅទីជនបទនិងគម្រោងពហុកលាឋានជាតិមរតកដាច់ជោគជាដើមកាលពីខែតុលាឆ្នាំ2020ចិនក្នុងកម្ពុជាបានចោទហត្ថលេខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាប្រវត្តិសាស្ត្រហើយផលិតផលដែលមានគុណភាពខ្ពស់របស់កម្ពុជាត្រូវបានអនុញ្ញាតនាំចេញទៅទីផ្សារចិននិងមានវត្តមានលើតុកអាហាររបស់ប្រជាជនចិនដូចជាផ្លែចេកស្វាយនិងជលផលជាដើម ចម្ពោះគូបអនុសាវរីរិរវៀងបាក់ទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងបកកុំមុនីសិននៅឆ្នាំ2021នេះវិញលោកថាការបដិឆេទនៃគូបអនុសាវរីរិទាំងពីរនេះនៅកៀកគ្នាកម្មវិធីទាំងពីររៀបចំជាបន្តបន្ទាប់និងធ្វើឲ្យបរិយាកាសអបអរសាទរកានតែអធិកាធំលោកបានវន្ទានជាជាក់ថាស្ថិតក្រោមសមត្ថផលរបស់អាចារ្យជាសតវ័តដែលចិននិងកម្ពុជាក៏ដូចជាប្រជាជនទាំងពីរបានរកឃើញ ມື້គីອະພິວັດសនស្រប់ជាមួយស្ថានភាពរបស់ប្រទេសជាតិខ្លួននឹងស្ថិតនៅក្រោមការកសាងសហគមន៍វិសណារួមដោយរួមគ្នាជួយគ្នានិងກំត្រໍគ្នាទៅវិញទៅមកនូវសមត្ថភាពສໍາរេចបាននឹងត្រូវជាក្នុងប្រវត្តិសាស្ត្រສໍາລັບຈំណងមាតុភូមិກัมพูជាຈັນແងនេះនឹងຄ້າຍជាປະຫວັດສາດເດລະໃບລຶນຕືຢ່າງອາດຈະຈີມຶນຂານ